បាទសូមជម្រាបសួរលោកជំទាវបាទក្នុងរាមជាប្រជាពលរដ្ឋខ្មែរតើលោកជំទាវមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះគម្រោងព្រែកជីកគុណនៃជោដែលជាគម្រោងថ្មីរបស់រាជរដ្ឋាភិបាលនៅអន្តរជាតិបាទនេះចាសូមអរគុណលោកក្មួយសម្រាប់គម្រោងព្រែកជីកដីជោហ៊ុនណនៃជោនេះគឺនាងខ្ញុំព្រមតេខ្ញុំនិងព្រមគ្រួសារខ្ញុំទាំងអស់សូមគ្រប់គ្រងតែម្សុងគ្រប់គ្រង 100% តែម្ដងនៃគម្រោងព្រែកជីកគូណននៃជោនេះដោយថាយើងឃើញមើលឃើញផលប្រយោជន៍នៃប្រជាជាតិយើងច្រើនណាស់ទី1ប្រយោជន៍សំខាន់បំផុតគឺផ្លូវទឹកដឹកជញ្ជូនផ្លូវទឹកដោយមិនចាំបាច់ឆ្លងកាត់ប្រទេសដទៃដែលពិបាកបងប្អូនប្របាកការដឹកជញ្ជូនពេលគេមិនសប្បាយចិត្តយើងដឹកចេញអត់បានទេអញ្ចឹងណាហើយណាមួយទីសារបស់យើងវាធ្លាក់ថ្លៃដោយសារតែយើងឆ្លងកាត់ប្រទេសគេប្រជិកនេះផ្ដល់ផលប្រយោជន៍ច្រើនណាស់សម្រាប់ទីសារសេរីទីសាររបស់កសិផលយើងអញ្ចឹងយើងសូមគ្រប់គ្រងគម្រោងប្រជិកហ៊ុននៃជោនេះ 100% ហើយក៏សូមចូលរួមការពារប្រឆាំងជាមួយបុគ្គលទ្រុមិតដែលប្រឆាំងជាមួយគម្រោងដេជប្រជិកនេះដោយប្រឆាំងជាមួយផលប្រយោជន៍ជាតិការអភិវឌ្ឍជាតិដំណងចឹងអញ្ចឹងខ្ញុំសូមប្រកាសជាមហាឡារិទ្ធាចូលរួមជាមួយរិទ្ធរដ្ឋាភិបាលដើម្បីទប់ស្កាត់ការពារគ្រប់កណៈទេសៈទាំងអស់ដើម្បីជំរុញឲ្យរិទ្ធរដ្ឋាភិបាលអនុវត្តនៃគម្រោងព្រែកជីកហ៊ុននដីជោនេះឲ្យបានសម្រេចពំខានឡើងចា៎បាទសូមជម្រាបសួរលោកហេងអ្នកស្មីក្នុងនាមជាប្រជាពលរដ្ឋខ្មែរតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះគម្រោងថ្មីគម្រោងព្រែកជីកហ៊ុននរបស់រាជរដ្ឋាភិបាលអាណត្តិទី7របស់យើងនេះសូមគោរពជម្រាបសួរខ្ញុំបាទស្មោះហេងអ្នកស្មីជាប្រជាពលរដ្ឋខ្មែរព្រមទាំងក្រុមគ្រួសារមើលឃើញថាគម្រោងព្រែកជីកហ៊ុននដែលជោបានផ្ដល់អត្ថប្រយោជន៍ច្រើនសម្រាប់ប្រទេសកម្ពុជាយើងខ្ញុំបាទនឹងក្រុមគ្រួសារសូមគាំទ្រគម្រោងព្រែកជីកហ៊ុននដែលជោនេះយ៉ាងពេញទំហឹងបាទសូមគោរពអរគុណអូខេបាទសូមជម្រាបសួរលោកស្រីសូរីសេរីទីដាក្នុងនាមជាប្រជាពលរដ្ឋខ្មែរតើលោកស្រីមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះគម្រោងថ្មីគម្រោងព្រែកជីកហ៊ុននរបស់រាជរដ្ឋាភិបាលអាណត្តិទី7យើងនេះចា៎ជម្រាបសួរក្នុងនាមខ្ញុំជាពលរដ្ឋម្នាក់ខ្ញុំយល់ឃើញថាគម្រោងព្រែកជីកហ៊ុននរបស់រាជរដ្ឋាភិបាលអាណត្តិទី7យើងនេះគឺល្អមែនទែនល្អពិសេសមែនទែនហើយផ្ដល់អត្ថប្រយោជន៍ច្រើនដល់ពលរដ្ឋកម្ពុជាយើងហើយនិងប្រទេសជាតិទាំងមូលតែម្ដងដូច្នេះខ្ញុំក្នុងនាមខ្ញុំជាពលរដ្ឋ
និងក្នុងនាមខ្ញុំតំណាងឲ្យក្រុមគ្រួសាររបស់ខ្ញុំគឺខ្ញុំគាំទ្រ 100% ពេញទំហឹងតែម្ដងចំពោះរាជរដ្ឋាភិបាលនៅក្នុងការសាងសង់គម្រោងព្រែកជីកស៊ូណាមនេះចា៎សូមអរគុណចា៎នេះបាទសូមជម្រាបសួរលោកតាន់ច័ន្ទផលបាទក្នុងនាមជាប្រជាពលរដ្ឋខ្មែរមួយរូបតើលោកមានចំណាប់អារម្មណ៍យ៉ាងណាដែរចំពោះគម្រោងថ្មីគម្រោងព្រែកជីកពូនណដែលចូលដែលជារបស់រាជរដ្ឋាភិបាលនៃអាណត្តិ7ជាងនេះបាទជំរាបសួរលោកពាក់ព័ន្ធទៅនឹងគម្រោងអភិវឌ្ឍន៍ព្រែកជីកពូនណដែលចូលនេះខ្ញុំបាទមានចំណាប់អារម្មណ៍យ៉ាងខ្លាំងពីព្រោះព្រែកជីកនេះបានផ្ដល់នូវផលប្រយោជន៍ដ៏សំខាន់ណាស់ដល់ប្រទេសជាតិយើងលើវិស័យសេដ្ឋកិច្ចគឺសម្រាប់អភិវឌ្ឍន៍សេដ្ឋកិច្ចនៃជាតិយើងដូចជាវិស័យកសិកម្មកសិកម្មពាណិជ្ជកម្មឧស្សាហកម្មលើវិស័យដឹកជូននិងនវានុវត្តន៍ទេសចរបាទអាស្រ័យហេតុនេះខ្ញុំបាទសូមគោរពអរគុណនិងកោតសរសើរដល់សម្ដេចអគ្គមហាសេនាបតីលេខចូលហ៊ុនសែនដែលសម្ដេចបានផ្ដើមកំណត់ឡើងលើគម្រោងព្រែកជីកនេះដែលខ្មែរយើងមិនដែលធ្លាប់មានធ្វើបានពីជំនាន់មុនមកបាទទន្ទឹមនឹងនេះដែរខ្ញុំក៏សូមខ្ញុំបាទនិងក្រុមគ្រួសារខ្ញុំនិងកូនចៅបងប្អូនយើងទាំងអស់សូមគាំទ្រនិងចូលរួមជាមួយនឹងគម្រោងព្រែកជីកហ្វូណនរបស់រាជរដ្ឋាភិបាលអាណត្តិទី7យើងនេះដោយមិនមានរាថយឡើយគឺគាំទ្រទាំងស្រុងលុបអវសាននៃជីវិតបាទសូមអរគុណ